នុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីសូមចូលរួមរំលែកទុក្ខផងពេលនេះអ្នកនាង Love Riya មានទុក្ខជាទំងន់ដោយបានបាត់បង់ម្ដាយជាទីស្រឡាញ់នៅរុស្ស៊ីថ្ងៃទី30ខែសីហាឆ្នាំ2020នេះមានសាធារណជនជាច្រើនមានការភ្ញាក់ផ្អើលជាខ្លាំងដោយបានដឹងដំណឹងថាអ្នកនាង Love Riya ដែលជាអ្នកលក់លេតាមប្រព័ន្ធអនឡាញដល់ល្បីឈ្មោះម្នាក់ដែលទទួលបានជោគជ័យខ្លាំងលើអាជីវកម្មរបស់នាងឆ្លងតាមរយៈការជោគជ័យនេះផងដែរបានធ្វើឲ្យអ្នកនាងក្លាយជាបុគ្គលមានទ្រព្យសម្បត្តិស្ដុកស្ដម្ភមួយរូបនៅក្នុងសង្គមសពថ្ងៃឥឡូវងាកមកចាប់អារម្មណ៍រឿងមួយនេះវិញដោយមុននេះបន្តិចអ្នកនាងបានធ្វើការបង្ហោះជាសាធារណៈនៅលើទំព័រ Facebook ផ្លូវការរបស់ខ្លួនដោយនាងបានសរសេរថាម្ដាយខ្ញុំលាកូនចៅហើយនេះក៏ជារឿងដ៏សោកសៅបំផុតសម្រាប់អ្នកនាងជាចុងក្រោយក៏សូមចូលរួមរំលែកទុក្ខដល់ក្រុមក្រំចម្ពោះអ្នកនាងលោករីយ៉ាផងដែលម្ដាយជាទីស្រឡាញ់បានទទួលមរណភាពចូលអ្នកនាងចាសូមចូលរួមរំលែកទុក្ខផងដែលអ្នកនាងលោករីយ៉ាបានបាត់បង់អ្នកម្ដាយជាទីស្រឡាញ់ជារឿយៗយើងតែងតែឃើញអ្នកនាងលោករីយ៉ាបង្ហោះអំពីស្ថានភាពរបស់ម្ដាយអ្នកនាងដោយប្រាប់ថាម្ដាយឈឺជាទំងន់ហើយក៏បានបង្ហោះការក្រាបសំពះខមាលទោសរឿងដែលលើសលួសខ្វះខាតក៏ដូចជាពាក្យសម្ដីប៉ះពាល់ទៅដល់អ្នកម្ដាយសូមអ្នកម្ដាយលើកលែងទោសប៉ុន្តែម្ដងនេះម្ដាយរបស់អ្នកនាងបានលាទៅជារៀងរហូតហើយស្របពេលនេះផងដែរក៏មាន fan របស់អ្នកនាងជាច្រើនបាន comment ចូលរួមរំលែកទុកដល់សោកសៅនេះផងដែរចា៎ហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា